លោកអ្នកនាងជាទីមេត្រីប្រជាប្រដ្ឋវៀតណាមសូមពជាពេលរុះរើទីលំនៅឋានលើដងទន្លេចតុមុខនៅតំបន់កំពង់ចម្លងអរិយខ្វាត់នៅទូមុខកោះពេជ្ររហូតដល់ដើមឆ្នាំ2016ការសូមពជាពេលនេះកន្លងបន្តពីអាជ្ញាធរស្រុកលវៀអែមបានបណ្ដេញជនជាតិវៀតណាមទាំងនោះចាំអ្នកជំនាញផ្នែកសុខភាពពន្យល់ថាការបោះសំរាមការចិញ្ចឹមត្រីនិងការបន្តបង់ចូលទៅក្នុងទឹកគឺជាហេតុធ្វើទឹកខ្វះសុវត្ថិភាពនិងជាប្រភពនៃមេរោគចាប់ពីប្រដ្ឋខ្មែរដែលរស់នៅតំបន់នោះសាទរចំពោះចំណាត់ការនេះលោកសេរីមនីមានសេចក្តីរាយការណ៍ជុំវិញស្ថានភាពរស់នៅរបស់ប្រជាប្រដ្ឋវៀតណាមនៅលើផ្ទៃទឹកដូចតទៅពលរដ្ឋវៀតណាមដែលរស់នៅលើទន្លេចតុមុខស្ថិតក្នុងឃុំរៃខ្សាត់មិនជំទាស់នឹងចំណាត់ការរបស់អាជ្ញាធរនោះទេប៉ុន្តែពួកគេកំពុងស្វែងរកសុំការពន្យារពេលរស់នៅទីនោះរហូតដល់ខែកុម្ភៈឆ្នាំ2016ពលរដ្ឋវៀតណាមសូមពន្យារពេលរស់នៅលើទន្លេចតុមុខនៅទូមុខព្រះបរមរាជវាំងបន្តនេះដោយសារតែពួកគាត់ចិញ្ចឹមត្រីចង់ឲ្យធំល្មមអាចចាប់លក់បានជាមុនសិនអាជ្ញាធរខេត្តកណ្ដាលប្រកាសដេញជនជាតិវៀតណាមដែលរស់នៅខុសច្បាប់នៅកំពង់ចម្លងរែកសាត់ស្ថិតក្នុងភូមិរែកសាត់ភូមិរែកសាត់ឲ្យចាក់ចេញដោយគ្មានលក្ខខណ្ឌកាលពីថ្ងៃទី4មិថុនាកន្លងទៅក៏ប៉ុន្តែការបណ្ដេញចេញនេះមិនទាន់បញ្ជាក់ច្បាស់ថាតើបណ្ដេញចេញទៅប្រទេសវៀតណាមវិញឬយ៉ាងណានោះទេជនជាតិវៀតណាមដែលរស់នៅលើទឹកម្ដុំកំពង់ចម្លងរែកសាត់មានចំនួន43គ្រួសារនិងមានសមាជិកប្រមាណ7300នាក់ពលរដ្ឋទាំងនេះមកតាំងទីលំនៅតាំងពីឆ្នាំ2009ខ្លះមកនៅកាលពីឆ្នាំ2010ដោយមានសិទ្ធិស្នាក់នៅដែលចេញដោយអាជ្ញាធរស្រុករវីអែនត្រឹមត្រូវរាជពលរដ្ឋវៀតណាមចំនួន164គ្រួសារផ្សេងទៀតរស់នៅលើគោកនៅឃុំអរិយខ្សាត់ដូចគ្នាអាជ្ញាធរមិនបណ្ដេញចេញនោះទេការមកអាស្រ័យផលជាអ្នកចិញ្ចឹមត្រីជាជាងឈើជាអាជីវករនិងជាកម្មករសំណង់ជាដើមរបស់ពលរដ្ឋវៀតណាមនៅឃុំអរិយខ្សាត់ទល់មុខកោះពេជ្រនេះស្ទើរតែសង់លំនៅឋានរស់នៅជាលំនៅឋានអាចិន្ត្រៃយ៍ទៅហើយបើទោះបីជាអាជ្ញាធរខេត្តកណ្ដាលប្រកាសដេញចេញជនជាតិវៀតណាមឲ្យចេញជាកំហិតក៏ដោយប៉ុន្តែពលរដ្ឋវៀតណាមមិនតវ៉ានិងមានសកម្មភាពធម្មតាហាក់ដូចជាមិនខ្វល់ខ្វាយអ្វីខ្លាំងនោះដែរផ្ទះទឹកមួយរបស់ជនជាតិវៀតណាមដែលមានសមាជិក4ទៅ5នាក់កំពុងអង្គុយមើលទូរទស្សន៍យ៉ាងសាមញ្ញនិងហាក់មិនខ្វល់ខណៈដែលសេចក្តីប្រកាសបណ្ដេញខ្លួនចេញស្ថិតនៅលើធ្នើនៃច្រកទ្វារចូលផ្ទះរបស់ខ្លួនតែម្នាក់ម្នាក់បែរជាតាមដានមើលរឿងបរទេសដែលជក់ចិត្តដិតអារម្មណ៍មិនគិតពីបញ្ហាប្រឈមនៃការផ្លាស់ប្ដូរទីលំនៅឋាននោះឡើយស្ត្រីវ័យចំណាស់ម្នាក់ដៃស្ដាំទាញកូនកន្សែងដៃឆ្វេងដោះកូនកន្សែងផ្ទប់នឹងក្តារបន្ទះក្នុងចានដែកបោកខោអាវគាត់មានឈ្មោះថាខឿងធឿងគាត់កំពុងបោកខោអាវនៅលើផ្ទះទឹកនៅពេលនិយាយពីការបណ្ដេញចេញមុខប្រែស្រពូនហាក់គ្មានសង្ឃឹមក្នុងចិត្តនិងរស្មីជីវិតត្រូវរលត់ក្រោមដំណក់ភ្លៀងនៃផ្ទៃសាគរស្ត្រីជនជាតិវៀតណាមរូបនេះបានសម្ដែងទុកព្រួយនៅពេលផ្លាស់ប្ដូរទីលំនៅនិងត្រូវមកដល់នាពេលខាងមុខរដូវឆ្នាំមួយមកនេះខ្ញុំនៅវៀតណាមមកចូល20ឆ្នាំជាងមេភូមិអរិកសាត់ឬភូមិវៀតណាមដែលជាជនជាតិវៀតណាមដែលនោះលោកស្រឿងតើយលើកឡើងថាប្រជាជនវៀតណាម43គ្រួសារដែលរស់នៅលើផ្ទះទឹកសុទ្ធតែមានសិភលស្នាក់នៅដែលចេញដោយអាជ្ញាធរស្រុករវីអែមលោកលើកឡើងដោយឯកតាមអតីតកាលថាកាលពីមុនបងប្អូនវៀតណាមមកតាំងទីលំនៅដំបូងអាជ្ញាធរអនុញ្ញាតឲ្យរស់នៅស្រាប់តែពេលនេះមកដេញចេញដោយប្រញាប់ប្រញាល់ទៅទីបំផុតទៅវិញលោកមិនគ្រប់ត្រចំពោះចំណាត់ការបណ្ដេញចេញរបស់អាជ្ញាធរខ្មែរនេះទីអូឥឡូវហៅទិញដៃឃើញខាងស្រុកនេះគេហៅកន្លែងឲ្យនៅខាងក្រោមនេះទៅក្រោមណាធ្វើមកប្រែងកំនេះគេផងឲ្យនៅហ្នឹងប៉ុន្តែដល់ប្រជាជនហ្នឹងគេទៅគេស្ទឹងទឹកមើលបែរចោតអត់បានទឹករាក់សម្រាប់តណៃមិនដឹងតែហៅកន្លែងណាខ្លះទេឆ្លើយតបទៅនឹងបញ្ហានេះអភិបាលខេត្តកណ្ដាលលោកម៉ៅភិរុនមានប្រសាសន៍ថាពលរដ្ឋវៀតណាមដែលរស់នៅលើផ្ទះទឹកនោះអាជ្ញាធរប្រកាសបណ្ដេញចេញព្រោះពួកគាត់មិនមានឯកសារស្របច្បាប់ដូច្នេះអាជ្ញាធរត្រូវតែអនុវត្តតាមច្បាប់អន្តរប្រវេសន៍បើមិនជាគេឃើញថាគាត់មានទឹកស្នាក់នៅយើងក៏ត្រូវអនុវត្តតាមហ្នឹងប៉ុន្តែចាំបាច់មិនឲ្យស្នាក់នៅនៅក្នុងទឹកនៅក្នុងអនុវត្តទៅលេងដោយមិនមានអ្វីការទទួលទៅពីអាជ្ញាធរច្បាស់លាស់អញ្ចឹងអញ្ចឹងគឺឲ្យមានបញ្ហាទី1បញ្ហាសន្តិសុខប្រដាប់ស្ងប់ទី2បញ្ហាបរិស្ថានដូចជាគាត់ចំត្រីគាត់បាត់ដៃបាត់ជើងនៅក្នុងទឹក
ទន្ទឹមនឹងនេះដែរប្រជាពលរដ្ឋខ្មែររស់នៅក្បែរភូមិវៀតណាមឬភូមិអរិកសាត់សាទរចំពោះសេចក្តីប្រកាសរបស់អាជ្ញាធរសត្វវិអែនខេត្តកណ្ដាលដែលបណ្ដឹងចេញជូនជនជាតិវៀតណាមពលរដ្ឋបន្តថាបើដេញចេញអាជ្ញាធរត្រូវតែបញ្ជូនជនជាតិវៀតណាមទាំងនោះទៅកាន់ប្រទេសវៀតណាមវិញមិនមែនគ្រាន់តែចេញសេចក្តីប្រកាសឲ្យចាក់ចេញពីអរិកសាត់ហើយទៅតាំងទីលំនៅថ្មីនៅកន្លែងផ្សេងនោះឡើយ nhưng do tha chọn ơi đánh trên này chắc chắn lắm tôi នាយកលេខាធិការដ្ឋាននៃអង្គការសិទ្ធិលំនៅឋានលោកស៊ីភិរមមានប្រសាសន៍ថាអញ្ញាធរត្រូវតែអនុវត្តច្បាប់អន្តរប្រទេសដែលបញ្ជូនពលរដ្ឋទាំងនោះទៅកាន់ប្រទេសវៀតណាមវិញ បើសិនជាជនជាតិវៀតណាមដែលរស់នៅលើទឹកនៅកំពុងចម្លងអរិកសាស្ត្រមិនមានឯកសារជាជនជាតិអន្តរប្រវេសន៍ស្របច្បាប់នោះទេអញ្ញាធរត្រូវតែអនុវត្តច្បាប់អន្តរប្រវេសន៍ដែលបញ្ជូនពលរដ្ឋវៀតណាមទាំងនោះទៅកាន់ប្រទេសវៀតណាមវិញលោកជំរុញឲ្យអង្គភាពប្រឆាំងអំពើពុករលួយត្រូវតែចាត់វិធានការស៊ើបអង្កេតភ្លាមៗចំពោះអញ្ញាធរថ្នាក់ក្រោមដែលបានប្រព្រឹត្តអំពើសោកប៉ាន់តាមរយៈការធ្វើសិទ្ធិស្នាក់នៅឲ្យពលរដ្ឋ
ងទី1នៃច្បាប់អន្តរប្រវេសន៍កម្ពុជាចែងថាជនបរទេសមិនមែនអន្តរប្រវេសន៍អាចរស់នៅក្នុងប្រទេសកម្ពុជាបានត្រូវតែមានការអនុញ្ញាតចូលជាមុនពីរដ្ឋាភិបាលកម្ពុជាតាមរយៈអាជ្ញាធរទូតឬកុងស៊ុលនៃព្រះរាជាណាចក្រកម្ពុជាឬតាមរយៈអាជ្ញាធរបរទេសណាមួយដែលតំណាងឲ្យផលប្រយោជន៍នៃព្រះរាជាណាចក្រកម្ពុជានៅក្រៅប្រទេសក្រៅពីការរស់នៅខុសច្បាប់របស់ពលរដ្ឋវៀតណាមមួយចំនួននៅកម្ពុជានោះពលរដ្ឋមួយចំនួនលើកឡើងថាពលរដ្ឋវៀតណាមដែលរស់នៅលើទឹកបានបង្កផលលំបាកយ៉ាងខ្លាំងក្នុងការប្រើប្រាស់ទឹកដែលជាហេតុបណ្ដាលឲ្យទឹកមិនស្អាតស្អាតព្រោះពលរដ្ឋវៀតណាមទាំងនោះមានបាយចិញ្ចឹមត្រីក្នុងទឹកចោលសម្រាមក្នុងទន្លេនិងបន្ទោបង់ក្នុងទឹកជាដើមទេអណិតក៏មិនអណិតឲ្យទៅទឹកវាពិបាកយើងតាំងពីមុនទឹកផឹកទឹកឡើងនោះផឹកទៅអាយុនទៅវាកាលណាចិញ្ចឹមត្រីយើងត្រូវការប្រើអាចំណីអាហារដែលស្អុយរលួយឲ្យវាត្រីស៊ីអញ្ចឹងទឹកវាហោទៅយកបងទឹកមកប្រើលោកវិជ្ជមនិតលៀនសុភ័ក្រឯកទេសខ្លាំងក្រពះពវៀននឹងរឹកដងបាទបញ្ចប់ការសិក្សាមកពីប្រទេសបារាំងនិងបម្រើការងារនៅមន្ទីរពេទ្យកាឡាម៉ែតពន្យល់ថាទឹកជាផ្នែកមួយដ៏សំខាន់ក្នុងការទ្រទ្រង់សុខភាពមនុស្សនិងធ្វើឲ្យមានសុខភាពល្អប្រសើរប៉ុន្តែទឹកក៏ជាប្រភពនៃមេរោគដែរបើសិនទឹកនោះមិនស្អាតនិងគ្មានសុវត្ថិភាពលោកវិជ្ជមនិតពន្យល់ថាការដែលពលរដ្ឋបោះសំរាមចិញ្ចឹមត្រីនិងបន្តបង់ចូលទៅក្នុងទឹកវាគឺជាប្រភពនៃប៉ារ៉ាស៊ីតនិងមេរោគឆ្លងផ្សេងៗទឹកនោះមានមេរោគចូលនៅក្នុងខ្លួនយើងចូលទៅក្នុងផ្លូវលាហាយើងវាបង្កឲ្យមានជាជំងឺរាករូសទី1ទី2យើងគិតធម្មតានៅក្នុងលាមកមនុស្សឬក៏សម្រាមស្អីហ្នឹងវាមានអាចមានសត្វអឹតបាទសត្វអឹតដែលថាប៉ារ៉ាស៊ីតស្អីហ្នឹងតែពេលចឹងទៅអ្នកទទួលទានទឹកមានសត្វអឹតចូលខ្លួនហើយសត្វអឹតហ្នឹងមិនតែមកវិញអាចមានច្រើនគេឃើញយ៉ាងហោចណាស់ក៏60ទៅ70%ដែរអ្នកដែលមានមេរោគប្រភេទនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ជាពិសេសនៅស្រុកខ្មែរយើងតែនៅក្នុងអាស៊ីអាគ្នេយ៍ដែរអាមេរោគប្រភេទហ្នឹងគឺឆ្លងតាមទឹកហើយនឹងចំណីអាហារស្អាតហ្នឹងឯងចំពោះទិន្នន័យជនអន្តរប្រវេសន៍វៀតណាមគណៈបកប្រឆាំងអះអាងថាមានចំនួនប្រមាណ500,000អ្នកចំណីរដ្ឋាភិបាលវិញអះអាងដោយយោងតាមចម្រឿនឆ្នាំ2002ថាមានចំនួនត្រឹមតែជាង100,000ប៉ុណ្ណោះអញ្ញាធននឹងចុះរុះរើលំនៅឋានបាយចិញ្ចឹមត្រីបើពលរដ្ឋវៀតណាមទាំង43គ្រួសារមិនព្រមចាក់ចេញទីនោះតាមសេចក្តីប្រកាសរបស់អាជ្ញាធរស្រុករវីអែមពលរដ្ឋវៀតណាមត្រូវតែចាក់ចេញពីភូមិអរិខ្សាត់ឃុំអរិខ្សាត់ស្រុករវីអែមខេត្តកណ្ដាលយ៉ាងយូរត្រឹមថ្ងៃទី22មិថុនាជាកំហិតនឹងដោយគ្មានលក្ខខណ្ឌតែជនជាតិវៀតណាមទាំងនេះសូមពន្យារពេលរហូតដល់ខែកុម្ភៈឆ្នាំ2016ខាងមុខបញ្ហានេះគេនៅចាំមើលទៀតថាតើអាជ្ញាធរនឹងពន្យារពេលជូនជនជាតិវៀតណាមតាមសំណើឬគេអនុវត្តតាមសេចក្តីជូនដំណឹងបណ្ដឹងចេញនៅខែមិថុនានេះឬយ៉ាងណាខ្ញុំសេរីមុនីវុទ្ធុអាស៊ីសេរីភ្នំពេញ។